ម្ាយបងប្អូនតាមបណ្ដាយុទ្ធទាំងអស់បាទខ្ញុំសូមបង្ហាញអំពីសិនមួយងារបាទបងប្អូនជាង3 4មួយងារបងប្អូនផកពងលឿនហ្នឹង4មួយងារវាច្រើនប្រភេទតែនេះគឺជាម៉ាស៊ីន4មួយងារជាង3ដែលមានកម្ពស់សំណឹងបាទពោះតែជា1ម៉ែត្រម៉ែត្រ2អាហ្នឹងលើកទី3ហើយយើងអាចដកកបានហើយបងប្អូនខ្លះក៏ប្រហែលជាគាត់ឆ្ងល់ថា4មួយងារហ្នឹងធ្វើឲ្យខ្លះបានអញ្ចឹងថ្ងៃនេះខ្ញុំសូមបង្ហាញតិចទៅទៅនឹងម៉ាស៊ីន4មួយងារអឺទី1បងប្អូនទៅខាងក្នុងនេះបាទនៅខាងក្នុងនេះគឺប្រឡោះវាមានអានេះគឺសម្រាប់បងប្អូនដែលគាត់ដាក់ដំឡូងពោតពោតអាទាំងស្នូវាពោតខ្ចីយើងត្រាក់ចូលក្នុងហ្នឹងទៅគឺវាម៉ត់ល្អវាកាត់បានល្អហើយមួយទៀតគឺដាក់ស្មៅនឹងក៏បានល្អផងដែរហើយខាងក្នុងនេះបងប្អូនតែងស្លាយគេប្រឡោះពោតដាក់បានទៅអញ្ចឹងនឹងគឺសម្រាប់តែគាត់យកកិនពោតដូចជាពោតឯងចូលក្នុងហ្នឹងទៅហើយគាត់បានបាទវាធ្លាក់ចូលមកល្មមហ្នឹងបាទវាបានហើយបងប្អូនកំដំតិចបងប្អូនដកនេះចេញតែម្ដងតែបងប្អូនមើលទៅខាងក្នុងគឺមានកំបិតរហូតដល់3ជាន់អញ្ចឹងកំបិតខាងលើវាកាត់ធ្លាក់ទៅខាងក្រោមវាកាត់មកតង់ទៀតហ្នឹងហើយហូតដល់3ជាន់ហ្នឹងហើយកំបិតវាគឺមុតមែនតើហើយកំបិតហ្នឹងគឺយើងអាចដកបានហើយយើងពេលដែលយើងប្រើគឺយើងអាចដកមូលនេះចេញមកយើងអាចមូលនេះចេញដើម្បីលើកទៅចេញបានក្នុងនេះជាកំបិតពេលដែលវាលែងមុតឯងយើងអាចដកសំលៀងវាបានដូចកំបិតយើងធ្វើមហូបធម្មតាអញ្ចឹងអញ្ចឹងនៅខាងក្នុងវាកាប់មកជាន់ហើយវាធ្លាក់ទៅមកជាន់ក្រោមទៀតវាកាប់ទៀតខាងក្រោមមានកំបិតមួយទៀតនៅខាងក្រោមអញ្ចឹងពេលដែលបងប្អូនប្រើប្រាស់ហើយបងប្អូនអាចដកលៀងធម្មតាហ្នឹងហើយអញ្ចឹងខ្ញុំសូមនិយាយពីអំពីងារដែលសំលៀងធ្វើបានមួយបងប្អូនណាកាន់ពូស្មៅឬថាស្មៅដែលជេងលោងឲ្យជេងផ្សេងបងប្អូនអាចកិនបានហើយទី2គឺពូពោតបងប្អូនអាចកិនពោតសម្ដែងសៀងមាន់ម៉ាក់ទីឬក៏នៃសាច់ជេងផ្សេងត្រីឬក៏ពោតជាដើមហើយទី3គឺកិនពពុះសាច់បងប្អូនអាចកិនបាច់សម្រាប់ធ្វើកាត់ហិតឬក៏ជាពិសេសបងប្អូនគាត់ចិញ្ចឹមត្រីចិញ្ចឹមត្រីនិងចិញ្ចឹមមាន់ជាលក្ខណៈវល់ជុំតែបងប្អូនថាគាត់មាន់ដែលវាមើលទៅរៀងប្រមូលគាត់ដាក់ចូលមាន់ចូលក្នុងនឹងវាយចេញជាចំណីត្រីតែពេលគាត់បានត្រីមកច្រើនគាត់ចង់ធ្វើជាចំណីមាន់គាត់យកអត្រីហ្នឹងមកវាយចូលហ្នឹងក៏លុកសម្រាប់ឲ្យមាន់ស៊ីអញ្ចឹងគាត់អាចកិនបានហើយទី4គឺយើងក្លុកបានយើងមានពុកគេដើមសេងសេងហើយយើងចង់ក្លុកវាហើយឈើកោដៃយើងវាបាក់យើងយកពុកគេដើមដាក់ចូលមកចូលដាក់ចូលក្នុងហ្នឹងអញ្ចឹងវាក្លុកវាចេញមកតាមក្លុកនេះអញ្ចឹងក្លុកនេះ
អាបើបងប្អូនចង់មកខ្លាំងដូចជាវាយពោតអីបងប្អូនបិទវាចិត្តមកបើតាមមុំមកបើសិនជាបងប្អូនចង់វាធំបងប្អូនអើកវាឡើងឲ្យខ្ពស់ជាងនឹងមកអញ្ចឹងវានឹងក្រើមកបងប្អូនចង់មកបងប្អូនប្រឡាក់ចូលវិញមកនឹងសម្រាប់បងប្អូនអា4មុខងារហ្នឹងគឺដាក់ចូលក្នុងប្រឡោះហ្នឹងតែមួយទេប៉ុន្តែវាអាចធ្វើអីច្រើនយ៉ាងអីផ្សេងបានអញ្ចឹងពេលបងប្អូនប្រាប់ប្រាប់បងប្អូនដាក់ចូលមួយហ្នឹងវាអាចចិត្តមកហើយបងប្អូនទីប្រាប់ប្រាស់ហើយបងប្អូនអាចលៀងបានហើយបងប្អូនតែងតែសួរឧស្សាហ៍សួរកន្លែងនេះមួយទៀតអញ្ចឹងកន្លែងនេះបងប្អូនថាសម្រាប់ធ្វើអីគេនេះពេលប្រឡោះហ្នឹងមកនឹងគឺសម្រាប់តវីដេអូថាមានគាត់មាន stand ទឹកអីបន្តវីដេអូចូលហ្នឹងអញ្ចឹងគាត់ប្រហូរចូលពេលដែលគាត់អាវាយក្លុកចំណីអីគាត់ប្រហូរចូលដើម្បីគេចេញមកគឺឲ្យជ្រូកស៊ីបានម្ដងដូចជាបងប្អូនខ្លះគាត់ចាំជ្រូកអញ្ចឹងគាត់មិនទឹកចេញមកគោអីទៀតទេគាត់ដាក់ក្លុកអីគាត់ដាក់ទឹកចូលក្នុងហ្នឹងហើយខាងនេះមកខាងនេះគឺបាទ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 គឺអានេះខ្សែហ្នឹងគឺខ្សែម៉ាស់របស់វាបងប្អូនអាចចាប់ចូលក្នុងនេះទៅមិនការពារវាឆក់អីចឹងណាបងប្អូនចាប់ចូលហ្នឹងអានេះគឺខ្សែបាត់បាទវាអញ្ចឹងបងប្អូនអាចបិទបើកគាត់តែបើកប៉ុន្តែបងប្អូនមុននឹងប្រើប្រាស់បងប្អូនកាច់វាឲ្យវល់មកដល់សពអស់សិនទៅបានបងប្អូនចាប់ដើមដាក់ដើមជែកវាឲ្យចូលក្នុងហ្នឹងហើយសូមអរគុណចំពោះបងប្អូនដែលមើល YouTube ហើយបងប្អូនអាចមើលលេខទូរស័ព្ទខាងក្រោមបានចាំមើលថ្ងៃនេះ